ជំរាបសួរខ្ញុំបាទឈ្មោះសសុខេងហើយអ្នកទាំងអស់គ្នាហៅខ្ញុំបានថា Steve ថ្ងៃនេះដែរគឺយើងនឹងសិក្សាទៅលើមេរៀនវេយ្យាករណ៍មួយដែលទាក់ទងទៅនឹង clause clause យើងបកប្រែជាខ្មែរថាអនុប្រយោគខ្ញុំនឹងបែងចែកមេរៀនរបស់យើងទៅជាពីរចំណុចធំៗដែលចំណុចទី1គឺយើងនឹងសិក្សាទៅលើ what is a clause អ្វីទៅគឺជាអនុប្រយោគហើយចំណុចទី2គឺ types of clause ប្រភេទផ្សេងៗរបស់អនុប្រយោគអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរតោះទៅសិក្សាទាំងអស់គ្នាអូខេជាដំបូងឥឡូវយើងសិក្សាអំពីចំណុចទី1របស់យើងដែលនិយាយអំពី what is a clause អ្វីទៅដែលគេហៅថាអនុប្រយោគអញ្ចឹង clause is a combination or group of words clause contains subject and verb clause is a part of a sentence or it can be a sentence itself អញ្ចឹងយើងទៅតាម definition មួយនេះយើងអាចដឹងថា clause ឬក៏អនុប្រយោគហ្នឹងគឺជាបណ្ដុំនៃពាក្យអញ្ចឹងមានន័យថាមិនមែនពាក្យតែមួយអាចហៅបានថាជាបណ្ដុំនៃពាក្យទេទោះតែពាក្យនឹងច្រើនចាប់ពី2ឡើងទៅហើយពាក្យដែលច្រើនដែលយើងហៅវាថាជាបណ្ដុំនៃពាក្យហ្នឹងណាទោះតែមានប្រធានហើយនឹងកិរិយាសព្ទទើបយើងអាចហៅវាបានថាជាអនុប្រយោគឬក៏ clause ដែលជាភាសាអង់គ្លេសហ្នឹងហើយ clause វាអាចជាផ្នែករបស់ប្រយោគមានន័យថាអត្ថន័យរបស់វានឹងគឺអត់ពេញលេញគ្រប់គ្រាន់ឲ្យស្ដាប់បានទេឬក៏វាអាចជាប្រយោគផ្ទាល់តែម្ដងនៅពេលដែលអត្ថន័យរបស់វានឹងគឺពេញលេញគ្រប់គ្រាន់អាចស្ដាប់យល់បានអញ្ចឹងខ្ញុំនឹងឲ្យជាឧទាហរណ៍ឧទាហរណ៍ទី1 when I was young នៅពេលដែលខ្ញុំនៅក្មេងឬក៏កាលពេលដែលខ្ញុំនៅក្មេងអញ្ចឹង when I was young ណាយើងមើលទៅហេតុអីបានយើងអាចហៅវាបានថាជា clause ដោយសារតែយើងឃើញពាក្យច្រើនមានពាក្យ when ពាក្យ I ពាក្យ was ហើយនិងពាក្យ young ហើយមួយទៀតគឺយើងមាន subject I ហើយយើងមាន verb to be ណាដែលជា past tense របស់ verb to be នោះគឺ was ដែលជាកិរិយាសព្ទអញ្ចឹងយើងមានប្រធានយើងមានកិរិយាសព្ទប៉ុន្តែដោយសារតែអត្ថន័យរបស់បណ្ដុំនៃពាក្យមួយនេះឬក៏ clause មួយនេះគឺវាអត់គ្រប់គ្រាន់ពេញលេញអាចស្ដាប់យល់បានអញ្ចឹងវាគ្រាន់តែដើរតួជាផ្នែកមួយរបស់ប្រយោគទេ part of a sentence ឥឡូវឧទាហរណ៍ទី2I play football every day អញ្ចឹងយើងឃើញថានេះក៏ជាបណ្ដុំនៃពាក្យដែរព្រោះយើងមានពាក្យច្រើនមិនអញ្ចឹងហើយយើងមានប្រធាន I យើងមានកិរិយាសព្ទ play អញ្ចឹងយើងអាចហៅវាបានថាជា clause ប៉ុន្តែ clause មួយប្រភេទនេះគឺវាដើរតួជាប្រយោគផ្ទាល់តែម្ដងណា it is a sentence itself ហើយនេះបានយើងនិយាយអញ្ចឹងដោយសារតែយើងមើលទៅលើអត្ថន័យរបស់ clause មួយហ្នឹងគឺវាមានន័យពេញលេញគ្រប់គ្រាន់អាចស្ដាប់យល់បានបន្ទាប់ពីបានស្វែងយល់អំពីថាតើអ្វីទៅគឺជាអនុប្រយោគឬក៏ what is clause ឥឡូវនេះគឺយើងបន្តមកសិក្សាចំណុចទី2របស់យើងដែលនិយាយអំពី types of clause ប្រភេទផ្សេងៗនៃ clause អញ្ចឹងក្នុងភាសាអង់គ្លេស clause បែងចែកជាពីរប្រភេទធំៗប្រភេទទី1នេះយើងឲ្យឈ្មោះវាថា independent clause ហើយប្រភេទទី2នេះគឺយើងឲ្យឈ្មោះវាថា dependent clause អញ្ចឹងខ្ញុំធ្វើការបញ្យល់ប្រភេទនីមួយៗនេះឲ្យបានច្បាស់ដើម្បីឲ្យអ្នកនរគ្នាបានយល់កាន់តែច្បាស់ទាក់ទងជាមួយនឹងប្រភេទរបស់ clause ហ្នឹងឥឡូវយើងចាប់ផ្ដើមជាមួយនឹងប្រភេទទី1the first type of clause which is independent clause អញ្ចឹងសំណួរសួរថាស្អីគេ independent clause ហ្នឹង independent clause is a type of clause that does not need any other clause to connect with it in a sentence why because it has the full meaning and you can call it in another word main clause independent clause ហ្នឹងវាគឺជាប្រភេទ clause មួយដែលអត់ត្រូវការ clause ប្រភេទណាផ្សេងទៀតមកភ្ជាប់ជាមួយវានៅក្នុងប្រយោគទេដើម្បីឲ្យវាមានអត្ថន័យពេញលេញគ្រប់គ្រាន់ឯព្រោះហេតុអីអត្ថន័យរបស់ clause ប្រភេទហ្នឹងគឺវាមានអត្ថន័យពេញលេញគ្រប់គ្រាន់ព្រោះជាស្រេចហើយអញ្ចឹងយើងអត់ចាំបាច់ភ្ជាប់វាជាមួយនឹង clause ប្រភេទណាផ្សេងទៀតទេហើយនឹងឯងគឺជាប្រភេទ clause ដែលដើរតួជាប្រយោគផ្ទាល់តែម្ដងឥឡូវនេះខ្ញុំនឹងឲ្យជាឧទាហរណ៍មួយដើម្បីអ្នកនរគ្នាកាន់តែងាយស្រួលយល់he did his classwork អញ្ចឹង he did his classwork អញ្ចឹងយើងមើលតាក់ទងជាមួយនឹងអត្ថន័យរបស់ clause មួយហ្នឹងគឺវាមានន័យពេញលេញគ្រប់គ្រាន់អាចស្ដាប់បានអញ្ចឹងឯង clause មួយនេះគឺវាដើរតួជាប្រយោគផ្ទាល់តែម្ដងហើយវាមានឈ្មោះថា independent clause ឥឡូវយើងទៅសិក្សា clause ប្រភេទទី2
cứ dependent clause. So what is it? Dependent clause is a type of clause that does not have enough meaning, which means that the meaning is not clear enough for you to understand the clause. So this type of clause must be connected with independent clause in a sentence in order to form a complete meaning. ចឹងប្រភេទទី2នេះ dependent clause ហ្នឹងវាគឺជាប្រភេទ clause ដែលអត់មានន័យពេញលេញគ្រប់គ្រាន់ឲ្យស្ដាប់បានទេអញ្ចឹងនៅពេលដែលយើងយកវាទៅប្រើប្រាស់ក្នុងប្រយោគយើងត្រូវតែភ្ជាប់វាជាមួយនឹង independent clause ដែលជា clause ប្រភេទទី1មានន័យថាបើសិនជាយើងអត់ប្រើវាភ្ជាប់ជាមួយនឹង independent clause ទេអញ្ចឹងអត្ថន័យរបស់វានឹងគឺស្ដាប់អត់យល់ទេមានន័យថាអត្ថន័យរបស់វានឹងវាអត់ពេញអញ្ចឹងយើងអត់អាចយល់ថាតើអ្នកនិយាយហ្នឹង the speaker ហ្នឹងគាត់ចង់បានន័យថាម៉េចទេអូខេអញ្ចឹងឥឡូវខ្ញុំឲ្យជាឧទាហរណ៍មួយដើម្បីងាយស្រួលកាន់តែយល់ Before I went to bed last night អញ្ចឹង before I went to bed last night មុនពេលដែលខ្ញុំចូលគេងកាលពីយប់មិញអញ្ចឹងយើងអត់ដឹងថាអ្នកនិយាយគាត់ចង់បានន័យថាម៉េចទេគាត់អត់ដឹងថាមុនពេលដែលខ្ញុំចូលគេងកាលពីយប់មិញប៉ុន្តែអាមុនពេលដែលខ្ញុំចូលគេងកាលពីយប់មិញហ្នឹងគាត់ចង់សំដៅទៅលើអីគេ we don't know that right យើងអត់ដឹងអាហ្នឹងច្បាស់អញ្ចឹងបើ clause ប្រភេទហ្នឹងនៅពេលដែលអត្ថន័យវាអត់ពេញលេញបែបនេះយើងឲ្យឈ្មោះវាថា dependent clause ចុងក្រោយអំពី dependent clause ឬក៏ subordinate clause ហ្នឹងយើងត្រូវដឹងថាវាអាច function បាន3យ៉ាងពេលតែ function ហ្នឹងមកបែរថាដើរតួនាទីជាអញ្ចឹង dependent clause នេះវាអាចដើរតួនាទីជាខ្លះ it can function as noun it can function as adjective and it can function as adverb អញ្ចឹងវាអាចដើរតួនាទីជាទី1គឺនាមទី2គឺគុណនាមហើយទី3គឺគុណកិរិយាអញ្ចឹងយើងឲ្យឈ្មោះវាថា noun clause នៅពេលដែលវាដើរតួនាទីជានាមយើងឲ្យឈ្មោះវាថា adjective clause នៅពេលដែលវាដើរតួនាទីជាគុណនាមហើយយើងឲ្យឈ្មោះវាថាជា adverb clause នៅពេលដែលវាដើរតួនាទីជា adverb អូខេអញ្ចឹងចំពោះ noun clause adjective clause ហើយនិង adverb clause ដែលជា function ទាំង3របស់ dependent clause ហ្នឹងគឺខ្ញុំធ្វើការបញ្យល់វានៅវីដេអូបន្ទាប់អញ្ចឹងកុំភ្លេចចុច subscribe ដើម្បីទទួលបាននៅមេរៀនភាសាអង់គ្លេសល្អៗពីខ្ញុំហើយនឹងចំណេះដឹងទូទៅផ្លែៗផងដែរបាទសូមអរគុណI should fuck her in the Benz.